ជាដំបូងខ្ញុំបាទសូមគោរពនិងជំរាបសួរដល់លោកគ្រូសាស្ត្រាចារ្យនិងបងប្អូនបងបងបងប្អូនសាស្ត្រានុសិស្សទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះខ្ញុំបាទឈ្មោះលេងមន្តីជាសិស្សនៃវិទ្យាស្ថាន CO គ្រប់សិក្សាលើជំនាញគ្រប់គ្រងគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិ IBM ចំនួនទី2ឆ្នាំទី4ហើយខ្ញុំបាទសប្តាហ៍ថ្ងៃជាម្ចាស់អាជីវកម្មរកស៊ីខាងផ្នែកការគ្រប់គ្រងនិងការលក់ផ្កាផលិតផលផ្កាខ្ញុំបាទមានសារដឹងគុណជូនសាលាខ្លះខ្លះសារដឹងគុណរបស់ខ្ញុំគឺខ្ញុំបាទពិតជាសូមមានភាពសប្បាយរីករាយនៅមោទនភាពចំពោះវិទ្យាស្ថាន CO ដែលខ្ញុំបានចូលសិក្សាមែនទែនពីព្រោះក្រោយពីខ្ញុំបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CO ចាប់ពីឆ្នាំទី1ដល់ឆ្នាំទី4កន្លងមកខ្ញុំបានទទួលលទ្ធផលគឺបទពិសោធន៍និងចំណេះដឹងរបស់ខ្ញុំគឺបានធំទូលំទូលាយពីព្រោះអីសប្តាហ៍ថ្ងៃគឺអាជីវកម្មរបស់ខ្ញុំគឺពឹងផ្អែកលើចំណេះដឹងនិងបទពិសោធន៍ដែលខ្ញុំមាននិងរៀនពីសាលា CEO វិជាស្ថាន CEO សម្រាប់អាជីវកម្មខ្ញុំរាល់ថ្ងៃនេះខ្ញុំតាមខ្លួនឯងចាប់ដើមធ្វើខ្លួនឯងអ្វីដែលខ្ញុំធ្វើហ្នឹងគឺបានមកពីចំណេះដឹងនិងបទពិសោធន៍របស់លោកគ្រូអមសេងវណ្ណាដែលគាត់ផ្ដល់ជូនខ្ញុំបាទសូមអរគុណលោកគ្រូអមសេងវណ្ណាអាជីវកម្មរបស់ហាងខ្ញុំមានលក់ជាប្រភេទផ្កាស្រស់ផ្កាសម្ងួតផ្កាជ័រជ័រ 3D សម្រាប់តម្រូវការរបស់អតិជនគឺភាពទាន់សម័យស៊ីវិល័យនិងការចែកអំឡែកទៅកាន់មនុស្សជាទីស្រឡាញ់សម្រាប់ទស្សនវិស័យខ្ញុំបាទចង់ឃើញអតិជនទទួលស្នាមញញឹមនិងការចែកអំឡែកក្តីស្រឡាញ់ទៅកាន់មនុស្សជាទីស្រឡាញ់បេសកកម្មរបស់ខ្ញុំយើងនឹងផ្ដល់ការសិក្សាការប្រឹក្សាយោបល់លំអិតការពិតទំនុកចិត្តអំពីប្រភេទការដែលអតិថិជនមានតម្រូវការហើយចំពោះ slogan វិញគឺមិនស្អាតគ្មានគុណភាពគ្មានទំនុកខុសត្រូវគឺមិនលក់សម្រាប់និមិត្តសញ្ញានិងអត្តន័យរបស់ហាងផ្កាខ្ញុំរូបផ្នែកខាងមុខគឺមានន័យថាការឆ្លុះបញ្ចាំងអំពីឈ្មោះរបស់ហាងផ្កានិងនិមិត្តសញ្ញានៃប្រភេទការកឡាបដែលតំណាងឲ្យក្តីស្រឡាញ់រូបភាពខែផ្នែកខាងក្រោយសម្គាល់អំពីប្រភេទផ្កានៃការលក់បាច់ផ្កាកន្ត្រកផ្កាកៅតាំងលម្អសម្រាប់គ្រប់កម្មវិធីនិងមានបោះដុំផ្កាស្រស់ផ្កាជ័រជ័រ 3D និងការសម្ងួតគ្រប់ប្រភេទបាទសម្រាប់លក្ខណៈពិសេសនៃផលិតផលខ្ញុំហាងខ្ញុំផ្ដល់តម្លៃទីមាន4ចំណុចទី1គឺផ្ដល់តម្លៃពិសេសផ្ដល់ទំនុកចិត្តតាមរយៈការវេចខ្ចប់មានស្តង់ដារនិងមានទំនួលខុសត្រូវគុណភាពល្អចំណុចទី2គឺការលក់តាមតម្រូវការនិងតម្លៃដែលអតិជនចង់បានចំណុចទី3គឺការដឹកជញ្ជូនផ្កាជូនអតិជនធានានូវគុណភាពភាពស្រស់ស្អាតនៃផ្កាទំនុកចិត្តខ្ពស់ហើយទាន់ពេលវេលាប្រសិនបើករណីមានបញ្ហាក្រុមហ៊ុនទទួលខុសត្រូវនិងទទួលយកការរីកគុណដើម្បីស្ថាបនាពីអតិជនក្រោយពីខ្ញុំបានសិក្សានៅវិទ្យាសាស្ត្រ CEO ចាប់ពីឆ្នាំទី1ដល់ឆ្នាំទី4មកខ្ញុំសង្កេតឃើញខ្លួនឯងថាចំពោះចំណេះដឹងនិងបទពិសោធន៍ដែលខ្ញុំទទួលបានពីសាលាគឺច្បាស់លាស់ធំទូលំទូលាយពីព្រោះអីស្ថាបនិកលោកគ្រូអមសេងវណ្ណាជាស្ថាបនិកនៃវិទ្យាស្ថាន CEO គាត់បានសម្រិតសម្រាំងទទួលយកសាស្ត្រាចារ្យដែលគាត់មានបទពិសោធន៍ដែលមានជីវៈច្បាស់លាស់ក្នុងការបរិញ្ញាសិស្សដល់ដូចជាធ្វើឲ្យសិស្សមានចំណេះដឹងដូចគាត់ឧទាហរណ៍ថាម៉ោងនេះមុខវិជ្ជានេះគឺផ្នែកគណនេយ្យអញ្ចឹងសាស្ត្រាចារ្យដែលភៀនផ្នែកគណនេយ្យនឹងគឺគាត់មានបទពិសោធន៍ខ្ពស់លើការងារនឹងមានវិជ្ជាជីវៈមានស្តង់ដារច្បាស់លាស់ហើយដល់សិស្សគាត់ទទួលបានក្រេបជញ្ជក់យកចំណេះដឹងពីលោកគ្រូដែលមានបទពិសោធន៍មានវិជ្ជាជីវៈអញ្ចឹងចំណេះដឹងគាត់ខាងជំនាញនឹងក៏ខ្លាំងដែរហើយពាក់ព័ន្ធមួយបទពិសោធន៍ពាក់ព័ន្ធមួយបទពិសោធន៍គឺគោលការណ៍របស់សាលានៅគោលការណ៍របស់វិទ្យាស្ថានគឺចាប់ពីនិស្សិតចាប់ពីឆ្នាំទី2ឡើងទៅគឺត្រូវតែមានការងារធ្វើចំណុចនេះគឺឆ្លងយ៉ាងពីបទពិសោធន៍ការងារធម្មតាពេលខ្លះយើងរៀនគ្រាន់តែបានទ្រឹស្ដីឯងតែអ្វីដែលសំខាន់គឺបទពិសោធន៍ការងារបើយើងអត់ឆ្លងកាត់ការធ្វើទេទ្រឹស្ដីគឺអត់អាចទទួលគឺអត់អាចទៅរួចទេ
គឺអាចធ្វើការងារធំបានទេបើសិនជាសិស្សចេញពីវិទ្យាស្ថានស៊ីអូខ្ញុំគាត់ថាគាត់បើខ្លាចជាបុគ្គលិកគឺបុគ្គលិកដែលខ្លាំងហើយបើកើតបើខ្លាចជាមេគឺមេដែលខ្លាំងហើយបើគាត់ជាអ្នករកស៊ីគឺជាអ្នករកស៊ីដែលខ្លាំងបាទហើយសម្រាប់ខ្ញុំឃើញខ្លួនឯងខ្ញុំអាចទៅរួចសម្រាប់អាជីវកម្មដែលខ្ញុំចាប់ផ្ដើមធ្វើនេះខ្ញុំចាប់ផ្ដើមធ្វើតាំងពីឆ្នាំ2023ខែ3 2023ឥឡូវវាដើមឆ្នាំ2024ហើយអញ្ចឹងបើកើតទៅរយៈពេលឥឡូវវាបាន10ខែតែខ្ញុំសង្កេតមើលឃើញថាអាជីវកម្មខ្ញុំគឺល្អដំណើរការល្អមានភ្ញៀវចូលរហូតហើយក៏ភ្ញៀវក៏អាចកំផ្លែនរាល់ផលិតផលឬនិងសេវាកម្មដែលខ្ញុំបានផ្ដល់ឲ្យភ្ញៀវឯងបាទនេះជាចំណុចដែលសំខាន់ជាងគេ